សោះមកនៅបែនมันមានអ្នកលក់ទៅបែនអត់មានអ្នកលក់វិញ អូនមានទឹកមានត្រីមានអាចក្បីមានទេឡើងកូនណាឲ្យតែមានមនុស្សឲ្យតែមានអ្នកហូបមានអ្នកលក់មានអ្នកទិញហ្នឹងកូនណា តាំងបើខ្ញុំអត់សូវចេះដែរ បងមិនចេះហូបទេទិញផ្ញើនៅផ្ទះបង អើយអាណាផ្ញើតាំងបើទៅផ្ទះអាម៉េចមិនលាយអស់ ថាសេគេស្នោចេញថ្លៃគេស្នោទៅបានហើយ អើ កូនមកឲ្យទៅកូនណាកូនមកឲ្យទៅកូន បងជួយមួយទៅ កូន បង មកឲ្យទៅកូនកូនអូយ 我这个，我是小谁的？这是这个老爸，为什么？ ឡើងអញឡើងប៉ឡើងតោទេ កូនឯងចង់ឲ្យម៉ែងាប់មែននេះបើហើយគេកូនឯងនៅចង់ដោះដៃទៀតហ៎ ពេញមិញអញទៅអត់គេបញ្ញាប់នេះ ចាំតិចក្មួយ ធម្មតាទេមិញឲ្យក្មេងស្រីវាពេញស្អាតកូនមិញឯងរៀងតូចច្រឡឹងអញ្ចឹងវាភ្លើតភ្លើនហើយអូនអើយអាណិតម៉ែអាណិតឪនេះ កុំចេះ កូនអើយកូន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 អើយផ្លែថោតកូនមកថង5000 5000កូនផ្លែថ្នោតកូនណា ហេមកឈប់កដាលវាលហើយនឹងមានអ្នកលក់ទៀតសោះមកនៅបែនมันមានអ្នកលក់ទៅបែនអត់មានអ្នកលក់វិញ អូនមានទឹកមានត្រីមានអាចក្បីមានទេឡើងកូនណាឲ្យតែមានមនុស្សឲ្យតែមានអ្នកហូបមានអ្នកលក់មានអ្នកទិញហ្នឹងកូនណា កូនណាទៅបងតាំងបើ កូនមកថង5000 5000កូនថ្នោតខ្មែរកូនណាថ្នោតខ្មែរយើងកូន ថ្នោតប្រហែលថ្នោតខ្មែរថ្នោតអីមិញ មកកូនមកថង5000 5000កូនណា អត់ទេ យកឲ្យទៅ អត់ទេខ្ញុំអត់សូវចំណូលផងមិញ មិនចេះហូបទិញផ្ញើអ្នកផ្ទះកូនណាទិញផ្ញើអ្នកផ្ទះកូន តែខ្ញុំសក្តានថ្នោតហ្នឹងមិញ ជួយទិញ មកកូនមកទិញផ្ញើអ្នកផ្ទះកូនមក អត់ទេអត់ទេមិញអត់ទេអត់មានលុយរាយហង ទេកោថប់ទៀតបងស្មាញណាខែ3ខែ4 3ក្តៅណាបងណា អូ អត់ទេបងតាំងបើខ្ញុំអត់សូវចេះដែរ បងមិនចេះហូបទេទិញផ្ញើនៅផ្ទះបង អើយអាណាផ្ញើតាំងបើទៅផ្ទះអាម៉េចមិនលាយអស់ ថាសេគេស្នោចេញថ្លៃគេស្នោទៅបានហើយ អើតាំងបើពីកៅហ្នឹងប្រហែលពាន់ ជួយប្រហើយម៉ែ អូយ ជួយប្រហើយម៉ែ អត់ទេ ត្រង់ទេកូន អត់មានលុយរាយទេមិញអត់មានលុយរាយទេ កូនកូនស្កែនមកកូនស្កែនតាម QR ណាបានដែរ ជួយទិញខ្ញុំ តាមធនាគារបាកងកូនបាញ់ស្កែនពីធនាគារណាទៅធនាគារណាក៏បានដែរធនាគារបាកងកូន អត់ទេមិញអត់ទេ ទេក្នុងស្រុកកូនធនាគារបាកងបានគ្រប់ធនាគារកូនណាស្កែនមកកូនម៉ែមាន QR ឲ្យកូន អូនអូនឯងស្មានណាគេមកម្នាក់ទៀតហ្នឹង មកកូនមកកូនជួយប្រហើយ អត់ទេ ម៉ែកូន មិញអត់ទេ បងជួយយកខ្ញុំមួយ អូយអត់ទេលោកអើយលោក កូនប្រហើយម៉ែ អត់ទេ កូនប្រហើយទៅកូនណាកូនប្រហើយទៅកូន បងជួយមួយទៅ កូន បង មកហើយទៅកូនកូនអូយអូយកូនកូនពៅកូនអើយជីមកហើយម៉ែមកកូ បង ន ជួយមួយទៅបង កូន តកងឡានអត់មានទេប្រាប់គេប្រចាំមុនទេអីស្មានម៉ានទេនេះអូយអូនអូនចាំម្នាក់មិញហ្នឹងឡើងពុលហ្មងណា ពលអីគេបង ពុលពីរអ្នកមិញនេះមិញលក់ថ្នោតហើយមិញលក់តាំងពៅហ្នឹង អូមីងតំណាទៅមិញហ្នឹងណា ហ្នឹងពីរអ្នកគេហ្នឹង នៅហ្នឹងណាគេមិនល្បីមីងពីរនាក់ហ្នឹងហ៎បងសមត្ថកិច្ចហៅអប់រំពីរដងឯតា រឿងអីគេ តាមម៉ូតូក៏គាត់ដេញតាមគេដែរបងដល់ពេលអញ្ចឹងគេគ្រោះថ្នាក់ដោយសារតែគាត់ហ្នឹង អូ អត់ចម្លែកទេ ហើយទៅស្រុកម៉ានថ្ងៃយកកៅអៅមកកបាច់ទៅហ្នឹង អូខ្ញុំទៅលេងមួយយប់ពីរយប់ហ្នឹងបង អូអីគេកាន់ហ្នឹងអូន អូលេបងវាន់បងលើបរិយាបងមិញយូរឲ្យឡើងទៅចាំគេដឹកមកហ្នឹងណាអត់បានហ៎ 我这个，我是小谁的？这是这个老爸，为什么？ ឡើងអញឡើងប៉ឡើងតោទេ 我不，我想说， ចេញពីអញ ឥឡូវមិនណាកូនឯងចង់ឲ្យម៉ែងាប់មែននេះបើហើយគេកូនឯងនៅចង់ដោះដៃទៀតហ៎ហ៎ម៉ែខំមកពីស្រុកមកយកកូនឯងនេះ យកមិនយកវាឯងឈប់យកវាឯង កូនឯងនិយាយពេលហ្នឹងកូនឯងយកក្បិតមកចាក់សម្រាប់អញហ្មងទៅកូនឲ្យកូនឯងនៅស្រុកចិត្តងាប់ហើយវាក្រំចិត្ត កូន ហេមកដល់នេះទៀតតែមិញជិះឡានមួយថ្ងៃហើយមកដល់នេះទៀត មីងចល័នកូនមានម៉ូតូដឹកតាមកូនអត់ទាន់ជួយទិញម៉ែទេកូន10000តកូន បងប្រុស អត់ទេមិញអត់ទេ កូនតែកូនណា ដោយសារតែចាំមីអូនឯងមុនហ្នឹងហ្នឹងលេងមកឈុតធំអញ្ចឹង កូនជិះតាមឡើងចែកកូនមិញអស់សាំងម៉ូតូហើយជិះកន្លងលីកូនហ្នឹង ជួយមួយទៅបង អត់ទេអត់ទេ កូន អូនឯងចាំណាគេទៀត 侬讲一点么个？ បងជួយទិញអត់ ចុះតា កូនកូនជួយទិញ មកខ្ញុំសុំតិចខ្ញុំសុំតិច កូនម៉ែដាក់ហ្នឹងកូនហ្នឹងម៉ែដាក់ក្នុងហ្នឹង មកឈប់ឈប់មិញឈប់ កូនអូនអូនអូន មិញឯងទៅអត់គេបញ្ញាប់នេះ ចាំតិចក្មួយកូនខ្ញុំវាកំពុងតែឆ្លោះគ្នាប្តីប្រពន្ធវាហ្នឹងណា អូអីកូនមិញឯងស្រីក៏ផោះ កូនខ្ញុំមិនស្អីហើយអាប្រុសនេះកូនភាសា អូកូនភាសាមែនដូចមិនខ្មែរ វាកើកើ អូ អូនឯងគិតមើលប្រហែលគេហ្នឹងហើយវានៅចង់ដោះដៃទៀតហ្នឹងហើយហើយគេជួយមីងសពក៏បែបយ៉ាងឲ្យវានៅស្រុកហ្នឹងចង់ឈួតហើយចង់បែកធុងដោយសារតែវាហ្នឹងហ៎ អូធម្មតាទេមិញឲ្យក្មេងស្រីវាពេញស្អាតកូនមិញឯងរៀងតូចច្រឡឹងអញ្ចឹងវាភ្លើតភ្លើនហើយ វាភ្លើតភ្លើនវាចង់បែកនឹមហ្នឹងចឹងបានថា អាយើងក្មេងវាក្មេងតែគេខាងគេនេះគេចាស់ចិត្តចាស់កំណត់ប្រហែលវាហ្នឹងហើយតែចង់បានណាទៀត អូនអើយអាណិតម៉ែអាណិតឪនេះហើយគេប្រប៉ិនហ្នឹងហើយទៅរកអីទៀតអាប្រុសខ្លះហ្នឹងវាឃើញអនឯងស្អាតហ្នឹងបានតែមួយពេលមួយពេលទេហើយគ្នាតាមអនឯងប៉ុណ្្នឹងអីហ្នឹង កុំចេះរឿងខ្ញុំឯង អូអូ ម៉ែខ្ញុំខ្ញុំស្ដាប់ផងមិនឯងจะស្ដាប់តែឯង អូយមានរឿងចឹងកើតឡើងទៀតក្នុងប្រទេសយើង តែកូនពូគាត់និយាយចង់ឲ្យតែកូនល្អហ្នឹង ប្រាប់ឡានណាខ្ញុំមិនទៅទេ កូនឯងចង់ឲ្យម៉ែរត់ចូលឡានមែនម៉ែណាកូនណាមកទៅតាមម៉ែណាកូន សម្រាប់បងប្អូនយើងមិនថាប្រុសមិនថាស្រីពិសេសម៉ាក់អ៊ីម៉ាក់អ៊ំដែលមានបញ្ហាលើស្បែកមុខសាកលេពងមន់លើបរិយាមួយឈុតមិនខ្ញុំចេះតែថាក៏មិនល្បីដោយសារខ្ញុំដែរដោយបងប្អូនបានដឹងបានឮបានឃើញខ្លួនឯងហើយថាក្រុមហ៊ុនលើបរិយាគឺផ្ទុះជាងគេលេពងមន់ហ្នឹងហើយហើយផ្ទុះផ្ទុះអីគេផ្ទុះរឿងបងប្អូនយើងប្រើត្រូវប្រើទៅបានផលម្នាក់ម្នាក់គឺថាគ្រប់ត្រូវកាន់ឆ្នាំមកហើយមិនថាលៀបមិនត្រូវទេចេះតែគ្រប់ត្រូវទិញយកមកទុកចោលទេអត់ទេដោយសារតែប្រើត្រូវហើយសម្រាប់បងប្អូនដែលចង់ទិញអាចរកទិញបានតាមតារាងចែកចាយដែលផុសលក់ ឬក៏តាមតូបគ្រឿងក្អូបនៅតាមផ្សារគឺថាបយូព្រាតលេប្រមន់លើបរិយាបើមិនចឹងទេបងប្អូនឆាតទៅ page ក្រុមហ៊ុនលើបរិយា Official។